្មានថារត់រួចហេះឆ្កែលោកម្លេះបាក់នេះចូលតាក់វិញណាំអើយណាំនំឆូកូឡេតធីឌីនិងនំប៊ីស្គីតឈីពីឈីបណាំអាក៏ឆ្ងាញ់អ្នកលោកក៏សង្ហាអោះអ្នកលោកអាក៏សោះសភីអូយមកឈោថ្មប្រហែលខ្មោចអូយកុំធ្វើមកអញ្ចឹងយើខ្លាចហ៎ហើយទិញនំអត់នំអីយីអំពីមនុស្សឡាមួយថ្ងៃអត់មានស្ដាប់អីទេនេះនេះនំប៊ីស្គីតឈីពីឈីបនិងនំឆូកូឡេតធីឌីហើយទិញអត់ឆ្ងាញ់ណាហើយមកកញ្ចប់ប្រមាណមកកញ្ចប់500អញ្ចឹងឲ្យមកមុខមកកញ្ចប់មកអញ្ចឹងយើងទៅសិនណាណាចាំយើងមកវិញចាំយើងចូលលក់ឲ្យទៀតចាពូយីអត់មើលទេគេតែងខ្លួនឡើងស្រីហៅគេពូខ្ញុំសង្កត់ត្រង់ពុកមាត់នេះញប់បាត់អូយមិននិយាយច្រើនទេខ្ញុំនៅយូរខ្ជិលញ៉ៃខ្ញុំខ្លាចខ្មោចអ្នកកវ៉ាន់ដល់ហើយខ្ញុំក៏អញ្ចឹងដែរមួយទិញនំអត់លក់នំអីនំពូយីចាប់ហៅមិញភ្លាមមកចាំមិញឲ្យហ្វ្រីខ្ញុំក្បត់ឧត្តមគតិខ្លួនឯងឯងចឹងក៏អញ្ចឹងតោះនេះមិញលក់នំឆូកូឡេតធីឌីនិងនំប៊ីស្គីតឈីពីឈីបហានំឆូកូឡេតធីឌីនិងនំប៊ីស្គីតឈីពីឈីបចាឆ្ងាញ់ណាស់ចាំមិញឲ្យសាកបើមិនឆ្ងាញ់ហ្នឹងមិញយកលុយទេណែភ្លក់នំឆូកូឡេតធីឌីមុនណ៎អរគុណមិញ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 មើលណែនំនេះរូបខ្លាខ្មុំស្រួយឆ្ងាញ់ណាស់មិញឥឡូវហ៎សាក់នំប៊ីស្គីតឆេះពីឆេះម្ដងហ៎អរគុណមិញនំប៊ីស្គីតឆេះពីឆេះមែនណាបងប្អូនតិចដាក់ឲ្យកូនទៅរៀនទៅល្អណាហ្នឹងហើយក្មេងៗគ្នាយើងនៅសាលាក៏មានលក់តិញទៅតូបចាប់ហួយក៏មានលក់នៅម៉ាត់ក៏មានលក់គ្រប់ទីកន្លែងហើយសម្រាប់អាជីវករចង់កំងនំឆូកូឡេតថេដេនិងនំប៊ីស្គីតឈីបឈីបបោះដុំលក់រាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមនេះនំឆូកូឡេតថេដេនិងនំប៊ីស្គីតឈីបឈីបស្រួយឆ្ងាញ់បើមិនជឿទៅញ៉ាំហើយងាញ់ឆ្ងាញ់អត់ឆ្ងាញ់ចាប់ចិត្តអត់ចាប់ចិត្តនឹងឥឡូវឲ្យលុយមកដឹងចឹងថាមិនឆ្ងាញ់បាត់កូនក្បោះឧត្តមគតិខ្លួនឯងក្មេងគេមិនឲ្យកុហកទេឆ្ងាញ់ថាឆ្ងាញ់ណែអាប់មកហេបាត់លុយទៅណាលបល់យោបុកប្រាស់ឯងត្មងគាត់អីនឹងមិញអូក្មេងស្រីម្នាក់ផ្ទះមានដើមចពូនៅពីមុខក៏ទិញនំឲ្យសឹកឈើនេះសក់ការ៉េហ្នឹងអីនឹងហាយក្មួយមិញឯងជូតខ្មោចអ្នកកវ៉ាន់ណាអើយអូយប៉ះប៉ះឥឡូវណាកុំចេះតែប្លែកទៅរករឿងសិនទៅទៅកុំមកវិញណាអូដឹកតែល្មមមកណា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 
្នានាងហេតុអីបានជាយល់ស្រុកឈើមកទិញនំយើងហាហើយអ្នកខ្ញុំភូមិនេះហាគេថានាងឯងនឹងខ្មោចតែយើងមិនជឿទេឥឡូវឲ្យលុយយើងមកចាំមកផ្លែតមីងម៉ៃក្រតដៃវែងម្លេះនាងយើងចង់បានដៃវែងចឹងដែរណាហើយរៀនជំនាញពីហាងណាមកយើងចង់រៀនដែរផ្ទះតដោះតដោះហ្នឹងអ្នកជួលមែនតើហើយអាចារ្យខ្មោចទៀតហើយចឹងមានតែនាងឯងអឺអ៊ុយយើងទៅណាហើយហាមតាមខ្យល់ញ៉ៃទៀតមីងផ្លេចយកលុយអូចាយកចាយណាថាមិនយកតែមិនយកតែឌឺអត់នៅពលុតដៃមកទៀតអស់កូនឯងចឹងកវ៉ាន់អ្នកប្រុសហេតុអីកូនអ្នកប្រុសឆាប់មកវិញម្ល៉េះទៅតែបាន10ថ្ងៃហ្នឹងខ្ញុំនឹកកវ៉ាន់ពេកហ្នឹងឯណាខ្ញុំយកសោកឃើញកវ៉ាន់ស្លាប់ខ្ញុំបារម្ភទៅខ្ញុំមកមានណាខ្ញុំនៅនេះតាខ្ញុំតាន់ស្លាប់ទេខ្ញុំនឹកកវ៉ាន់ណាខ្ញុំក៏នឹកអ្នកប្រុសដែរតែនេះខ្ញុំនឹងឲ្យម៉ែខ្ញុំមកចិត្តនឹងដឹងចាឯណាកងដៃតែខ្ញុំឲ្យចោលលួយបាត់ហើយមិនអីទេចាំខ្ញុំទិញឲ្យមួយទៀតជិះជិះហើយពូស្វាត់ឯងនៅតែអ្នកកវ៉ាន់ហើយនឹងហើយម៉េចហើយនៅជាមួយអ្នកកវ៉ាន់មែននឹងអ្នកកវ៉ាន់ណាស្លាប់យូរហើយប៉ោះប៉ោះឥឡូវណាចេញតែប្រេះតែប្រាំងបើមិនជឿប្រយ័ត្នខ្លួនណាអូយមកចូលចិត្តគ្នាតិចមកដល់ជិះគ្មានស្វាយមួយសោះអ៊ំអ្នកម៉ែកូនស្វាត់ហើយមកពីកកាលមកមិនសិលមិញម៉ែពេចក៏ម៉ែមិនឃើញណែនៅផ្ទះនាងកវ៉ាន់ហ៎នៅផ្ទះនាងកវ៉ាន់បាទឲ្យភ្ញាក់ផ្អើលមិញម៉ែមកនៅផ្ទះយើងវិញមកកូនខ្ញុំស្រឡាញ់កវ៉ាន់ខ្ញុំមិនស្រឡាញ់ចន្ទ្រាទេมันไม่เรื่องนั่งเต้มีเรื่องไอ้หนักเปล่าไม่ก็มันเลยอมสลายบ้านอยู่ท่านเนี่ยภูมิเต้เนี่ยภูมิมาเข้มกับเจ้าท่ากับบ้านไอ้จุดขมอกได้ให้หนักเปล่าชื่อกอดอ้อนชื่อไอ้บ่มันเลยในรู้ไอ้จึงโง่น่ะมันกลัวนะอมสลายสอกยิ่งต้องมาหลังซะจังหนักเปล่าในจำนี้นะเข้มจะเรียกบ่ายหกម៉ែនៅស្វាត់ជាមកទៅនេះកវ៉ាន់ស្លាប់យូរហើយមិននៅផ្ទះយើងវិញមកបើម៉ែស្អប់គេមិនគួរមិនខូចគេអញ្ចឹងទេគេនៅរស់ឲ្យចងោម៉ែនៅស្វាត់បើកូនឯងចង់ដឹងការពិតទៅអោនមើលអញ្ចែមកទៅណានីកូខំតែភ្ញាក់អូវ៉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 ូអើដែលទៅនេះក៏ម្នាក់ទៀតអើបាទបាទបាទដែរវែលអ្នកភូមិនេះកើតអីចេះកវ៉ាន់ខ្ញុំចង់ញ៉ាំស្វាយតោះចាំខ្ញុំជូនទៅបេះអូនមិនកើតទេត្រូវសរងបដិជ្ជកូនជួយកូនស្វាត់បើមិនចឹងតែកូនស្វាត់ច្បាស់ជាស្លាប់ដែរអើយមកអូចាំងផងអើមិនអីតែចាំខ្ញុំរាប់មើលខ្លួនឯងវិញ
សាកមើលក៏វាមិនខាតអីដែរអើយម៉ែអើយជួយឪផងតាខ្មោចខ្មោចមែនលោកប្រុសហេតុអីក៏មនុស្សមិនអាចនៅជាមួយខ្មោចបានមកពីពួកវាយើងនឹងទៅឡងពួកឯងអូយលោកគ្រូចៅអធិការក៏មិននៅទៀតនេះណែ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 ចៃគ្រឿងអីអងក៏ចាំលោកគ្រូចៅអធិការអូខ្ញុំក៏មកចាំលោកគ្រូចៅអធិការតែស្ដាយអត់ទេធ្វើយន់កាពីខ្មោចនេះកវ៉ាន់ខ្មោចនេះកវ៉ាន់ឡងដែរនឹងឯងហើយមិនដឹងមករកកងដៃស្អីទេខ្ញុំមិនដឹងផងអូអញ្ចឹងទៅម្ដងគ្នាហើយម៉ែជួយកូនផងម៉ែជួយកូនផងដឹងកាប៉ុតតែបាទម៉ែមិនអីទេចាំគ្រូចៅអធិការមកបាទអូយូនេះចាំអធិការម៉ែហេតុអីបានជាកវ៉ាន់ស្លាប់លោកមេភូមិបានប្រាប់ថានាងត្រូវពោះចឹកហើយអីបានជានាងតាមលោកអ្នកភូមិយើងព្រោះនាងតាមរកកងដៃតែកូនឲ្យហ្នឹងមិនដឹងជាអ្នកណាមកយកកងដៃនាងទៅនាងស្លាប់សោះប៉ះតែអ្នកកវ៉ាន់ស្លាប់ហ៎ខ្ញុំខើចបង្គោលចុះពីលើផ្ទះអូអូវ៉ៃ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 អូអូដឹងជាអ្នកណាយោណោះកវ៉ាន់ណាស្រឡាញ់ពូស្វាត់ឯងខ្លាំងណាស់អារម្មណ៍វល់វល់នៅតែកងដៃនឹងឯងការពិតទៅខ្ញុំគួរខ្លាចនាងសោះកវ៉ាន់សូមវិញ្ញាណខាន់អូនទៅកាន់សុគតិភពចុះហើយកុំតាមចងពៀអ្នកភូមិទៀតអីបើមានជីវិតក្រោយចាំយើងជួបគ្នាបំផុតគ្មានអ្នកណាគេដឹងថាយើងសោះក្មួយកវ៉ាន់កវ៉ាន់ដល់ផ្ទះក្មួយកវ៉ាន់កវ៉ាន់ណាកវ៉ាន់មីងសុំដេញមកគល់កវ៉ាន់កវ៉ាន់កវ៉ាន់តាមក្រោមចុះអូយស្លាប់ដៃNo, no, Miss Kid, Chippy Chip, Sroi, Chang, Bamanchua, Tanyama.